សូមជម្រាបសួរប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាវីដេអូនេះបាទសូមស្វាគមន៍សាជាថ្មីដែលមកកាន់ Channel របស់ខ្ញុំបានម្ដងទៀតបាទថ្ងៃនេះខ្ញុំសូមចែករំលែកនៅចំណេះដឹងថ្មីមួយដែលទាក់ទងនឹងការរកលុយតាមអនឡាញបាទថ្ងៃនេះខ្ញុំមានចំណេះដឹងទាក់ទងនឹងការរកលុយតាមអនឡាញថ្មីមួយទៀតហើយបាទដែលកម្មវិធីនេះគឺនៅពេលដែលយើងចុះឈ្មោះដំបូងភ្លាមគឺទទួលបាន2ដុល្លារភ្លាមភ្លាមបានអញ្ចឹងហើយកម្មវិធីហ្នឹងគឺយើងអាចទិញការទូរស័ព្ទហើយឬក៏អាចដកជាសាច់ប្រាក់ផ្ទាល់ក៏បានដែរបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរចង់ដឹងថាតើកម្មវិធីរកលុយតាមអនឡាញលើកនេះជាកម្មវិធីអ្វីបាទឥឡូវសូមចូលទៅតាមរបៀបដែលខ្ញុំណែនាំដល់បងប្អូនគ្នាបាទអញ្ចឹងជាដំបូងគឺខ្ញុំសូមចូលទៅកាន់ Facebook បាទនេះ Facebook នេះគឺមាន friend បាទគាត់ share link នឹងមកអញ្ចឹងខ្ញុំចុចតាម link ហ្នឹងចង់ដឹងថាបាន2ដុល្លារមែនអត់បាទនេះតា congratulation you receive bonus 2 dollar please register and log in to claim បាទអញ្ចឹងបើយើងចុះឈ្មោះព្រមបាន2ដុល្លារព្រមមកហើយខ្ញុំសូមចូលតាមហ្នឹងបាទ check in បាទនេះម្ដងឥឡូវគេឲ្យយើងបំពេញលេខទូរស័ព្ទបាទអញ្ចឹងខ្ញុំសូមពេញលេខទូរស័ព្ទនេះសិនបាទបន្ទាប់ពីបំពេញលេខទូរស័ព្ទហើយគឺមកដល់កន្លែងនេះបាទគេនិយាយថា you receive 2 dollar in your wallet បាទអញ្ចឹងមានថាក្នុងកាបូបរបស់យើងមានទទួលបានទឹកប្រាក់2ដុល្លារអញ្ចឹង let log in and use it បាទអញ្ចឹងគេឲ្យយើងចុះឈ្មោះហើយនឹងប្រាប់ប្រាស់វាបាទឥឡូវយើងចូល go to log in បាទអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនចុចយកកម្មវិធីណាមួយដែលបងប្អូនបើសិនជាបងប្អូនប្រើទូរស័ព្ទដៃ iPhone គឺបាទអត់វាមានកន្លែងនេះ download តាម App Store ទៅដោយសារយើងទូរស័ព្ទដៃ Android អញ្ចឹងយើងចូលមួយណាក៏បានដែរបាទអញ្ចឹងចូល get on Google Play បាទអញ្ចឹងវារត់ទៅដល់កន្លែង Google Play នេះបាទអញ្ចឹងសូមបងប្អូនដំឡើងបាទចុច install មកបាទឥឡូវវាកំពុងតែដំណើរការហើយបាទបាទឥឡូវវាកំពុងតែដំឡើងបាទរងចាំបន្តិចបាទអូខេអញ្ចឹងនៅពេលដែលដំឡើងហើយគឺបងប្អូនចុច open បាទអញ្ចឹងមកដល់កន្លែងនេះបាទចុចអាឡាវបាទអូខេអាឡាវបាទចេញយកចុចណាវបាទចេញសុំមកពេញលេខទូរស័ព្ទម្ដងទៀតបាទអញ្ចឹងបន្ទាប់ពីបងប្អូនមកពេញលេខទូរស័ព្ទហើយគឺគេឲ្យយើងនឹងបពេញកន្លែង request code អញ្ចឹងមកពេលតែបងពេញបងប្អូនបំពេញហើយបងប្អូនចុចលើពាក្យ request code គឺបងប្អូននឹងមកដល់កន្លែងនេះហើយគឺបងប្អូនចុចយក soft now បាទអញ្ចឹងនេះបាទក្នុងនេះរបស់ខ្ញុំគឺបាន2ដុល្លារពិតប្រាកដមែនបាទអញ្ចឹងនិយាយមើលនេះ2ដុល្លារពិតៗបាទអញ្ចឹងសូមបងប្អូនចុចចេញមកវិញសិនបាទអញ្ចឹងនិយាយមើលនេះកម្មវិធីបាទអញ្ចឹងកម្មវិធីនេះគឺជាកម្មវិធីមួយល្អដែរមិនមែនជាកម្មវិធីលេងល្បែងកំសាន្តឬក៏កម្មវិធីលេងហ្គេមអីទេបាទអញ្ចឹងបងប្អូនមើលបាទអញ្ចឹងបងប្អូនអាចទិញអីក៏បានដែរតាមរយៈកម្មវិធីនេះបាទអូខេបាទអញ្ចឹងយើងអាចទិញទូរស័ព្ទអីបាទបាទស្រួលដែរបាទអញ្ចឹងយើងសាកចូលមកមើលកន្លែង profile នេះតិចមកបាទនេះអញ្ចឹងយើងទទួលបាន2ដុល្លារបាទអញ្ចឹងចូល my wallet បាទនេះ2ដុល្លារអញ្ចឹងបើបងប្អូនចង់ដកចុចចុចកន្លែងនេះបាទចាំអត់តន់មានទេបាទខ្ញុំអត់តន់ទេខ្ញុំតែចុះឈ្មោះមិញដែរបាទអញ្ចឹងដឹងព្រមចែកជូនដល់បងប្អូនព្រមណាបងប្អូនណាបាទអញ្ចឹងចាំខ្ញុំដាក់ link ខាងក្រោមវីដេអូចាំបងប្អូនចុចចូលតាម link របស់ខ្ញុំទៅបងប្អូននឹងទទួលបាន2ដុល្លារ free free ដូចខ្ញុំអញ្ចឹងបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាចាំវីដេអូខាងក្រោយចាំខ្ញុំលំអិតបន្ថែមទៀតបាទអញ្ចឹងបើសិនជាបងប្អូនពេញចិត្តវីដេអូនេះបាទសូមចុច subscribe ហើយចុចស្ញារូបបណ្ដឹងមួយមកបាទដើម្បីទទួលបានព័ត៌មានថ្មីមុនគេបាទអញ្ចឹងហើយសូម
អធិស្ឋានចំពោះពាក្យពេចន៍បាទសម្ដីដែលខ្ញុំបាទបាននិយាយទៅវាមានការកុសឆ្គងបាទសូមអរគុណទាំងអស់គ្នាខន្តីបាទអភ័យទោសផងបាទព្រោះអីយើងមិនមែនជាអ្នកសារព័ត៌មានអាជីពទេបាទគ្រាន់តែជាអ្នកចែករំលែកនៅចំណេះដឹងខ្លះខ្លះបាទអញ្ចឹងនិយាយធ្វើម៉េចទៅបងប្អូនស្ដាប់បានយល់បាទបានហើយបានអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាបាទសូមកុំភ្លេចជួយចុច Subscribe ផងបាទសូមអរគុណបាទសូមជម្រាបលា